សូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលនិយមនឹងតាមដានស្ដាប់បទចម្រៀងដឹងផ្សេងផ្សេងតាមបណ្ដាញ YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាបើអាយ៉ាច័ន្ទកែវនិមលដើរលេងឲ្យអារម្មណ៍ស្រស់ស្រាយបើខណៈសល់3សប្ដាហ៍ទៀតបើទទួលសមាជិកថ្មីឃើញភ្លាមអ្នកគាំទ្របាទចូលទៅខមមិនថាពុកម៉ែបងប្អូនជាច្រើនមិនតិចណានោះទេប្រកាសណាស់ពិតជាបានស្គាល់ច្បាស់ហើយបានអ្នកនាងច័ន្ទកែវនិមលនោះដែលជាពិធីបាករណីដ៏ឆ្នើមប្រចាំប៉ុស្តិ៍ទូរទស្សន៍ហងមាសនឹងមានឈ្មោះបោះសម្លេងយ៉ាងខ្លាំងលើវិថីសិល្បៈមួយនេះបច្ចិការពិតណាស់អ្នកនាងបាច័ន្ទកែវនិមលត្រូវបានមហាជនដឹងថាគឺជាតារាស្រីមួយឌួងដែលមានសមត្ថភាពនិងទេពកោសល្យពូកែប្រើប្រាស់ពាក្យសម្ដីចាក់ទឹកមិនលិចនឹងមានបាភាពកំ plo កកំ្លែងរហូតធ្វើឲ្យអ្នកទស្សនាហើយមានភាពសើចសប្បាយបារីករាយជាខ្លាំងផងដែរមួយវិញទៀតអ្នកនាងមិនត្រឹមតែជាពិធីការនីតប្រចាំទូរទស្សន៍បាប៉ុហងមាសប៉ុណ្ណោះទេតារាស្រីរូបនេះក៏ជាពិធីការនីតាមកម្មវិធីមង្គលការនិងកម្មវិធីនានាជាហោហែផងដែរថែមទាំងកដោបបានទីផ្សារយ៉ាងខ្ពស់បាគួរឲ្យកត់សម្គាល់ផងដែរបើងាកទៅមើលពីជីវិតឯកជនរបស់តារាស្រីរូបនេះវិញអ្នកនាងនិងស្វាមីសាងជីវិតគ្រួសារមួយបាទជាង10ឆ្នាំមកហើយនឹងទទួលបានបាទចំនួនកូនចំនួន2នាក់បាទសម្រាប់ជាចំណងដៃនឹងកូនស្រីច្បងធំពេញរូបពេញរាងហើយនឹងកូនប្រុសទី2កំពុងតែបាទពពោះស្របពេលកំពុងតែពពោះកូនទី2បាទគេសង្កេតឃើញថាតារាស្រីរូបនេះហាក់ដកឃ្លាពីការងារបានបាច់ច្រើនគួសមជាងមុនហើយនឹងអ្នកម៉ាក់រូបនេះតែងតែចំណាយពេលវេលានាំស្វាមីនិងកូនស្រីដើរលេងលំហែតាមទីកន្លែងចិត្តឆ្ងាយបើមិនដែលដាច់ឡើយចំណាយឲ្យនៅមុននេះបន្តិចនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022នេះគេបានឃើញអ្នកនាងកែវច័ន្ទនិមលនឹងបង្ហោះរូបភាពប៉ុន្មានស្លឹកទិដ្ឋភាពដំណើរកំសាន្តយ៉ាងសប្បាយធ្វើហើយស្រស់ស្រាយបំមុននឹងទទួលសមាជិកថ្មីដែលជាកូនប្រុសពៅបើក្នុងនោះអ្នកនាងកែវច័ន្ទនិមលក៏បានបញ្ជាក់ដឹងថាពេលមានទំនងគេសប្បាយឲ្យច្រើនដល់បាច្រើនស្រួលកើតបាចំអ្នកជំនាញ3សប្តាហ៍ទៀតជួបគ្នា baby បើងាកទៅមើលអ្នកគាំទ្រឯនោះវិញក៏គ្រាន់តែឃើញបែបនេះភ្លាមស្រាប់តែចូលទៅ comment ប្រងព្រាថាបាទទំនងចិត្តបាទបាទគ្រប់ខែហើយនៅតែស្អាតណាស់បងស្រស់ស្អាតម្លេះអូនសំឡាញ់ស្អាតណាស់ស្អាតណាស់បងស្រី idol បាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសមិតតាឡាយនិង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា